มองตะปนช่องพ่อฮุกมาเนี่ยไอ้เนี่ยยิบลาดบุญเพียงหอยลาดคนอ่ะพ่อฮุกช่องเพียงปันเพียงดอกลาดไอ้จอยไม้เวียนต้องใส่เกชงอนเช่ตะปนช่องพ่อฮุกไอ้นั่งลาดตั้งวีเอาเด็กจมูกแมนยี่จอยต่ำบ้านแต่ปนมานไข่ที่แต่ชัดช่องใบช่องเบียนมนุษย์มเนี่ยปรากฏนั่งขยม Now watch me whip whip watch me nae nae Why me do Now watch me whip อยากทำดังอยากตัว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 បាយមើលវាខ្លោចបាយមើលទៅស្អីឆ្លោយអូនយ៉ាមានសង31នឹងហើយស្ដាច់ជេតិកថាខ្ញុំក៏ហក់ឲ្យសាស្ត្រាចារដើររកគ្រប់ភពជីដីដោះជ្រៅហោះឡើងលើអាកាសទៅដល់ភពកាយដើរដើរបុកថាចោះមកផែនដីដើរសួរចាស់ប្រវត្តិប្រងនិយាយថាអារមធ្វើដៃស្ទាយចេះចេះនិយាយដៃចឹងអាហ្នឹងមិនស្ទាយមិនពេញទេនេះមិនពេញយើងហមចេះអីមានម៉ាននេះមានម៉ាននេះ40នេះម៉ែហើយណាគេមេណាគេមេខ្ញុំនេះមើលម៉ែចុយមកចង់ងើបខ្ញុំហីអត់ទេឲ្យមកហ៊ានទេបងបងកុំបងហេបងធ្វើអីហ្នឹងឈឺស្អីរោមគ្នាបើខ្លាចឈឺអត់ឯងបិទអាបងឯងអឡូដេគុណនឹងឯកណាជួយសំង50បាវកណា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 អរគុណបងណាគេទេមកលោកបិណ្ឌបាទអ្នកគ្រូចាអ្នកគ្រូលៀបលេគេសមឯអ្នកគ្រូអេមិនសួរចឹងហើយនឹងសិតថ្មីមិនអត់ដែលឃើញមុខបាទថ្មីចេះមកសុំឲ្យសងសាក៏តាន់មានដែរអឺឲ្យឈ្មោះគេដែរនំឈ្មោះបដាជនតេវជានាងថ្មិចនេត្រាបានជាជីវាមើលឃើញវែងឡាំងឡាំងមេខ្មែងគ្រប់រូបឲ្យចេះមានគំនិតខំរៀនខំសូត្រខំច្នៃខំប្រឌិតអបទេសចិត្តខាងគេស្គាល់ការពិតថាខ្មែរអស្ចារ្យមិនមែនចេះតែប្រឌិតបច្ចុប្បន្នរបស់ខ្ញុំក៏មិនចង់បាត់សិទ្ធខ្ញុំគឺជាអ្នករាប់លេងពាក្យការពិតបងអើយបងមកពីដើរលេងមិនឃើញពលិសសង្ហាអូយសង្ហានាងសួរថាបងកំពស់ប្រមាណបានគេអោយធ្វើពលិសគាត់ថាកំពស់ប្រមាណធ្វើក៏បានដែរនេះលេងចេះក៏ស្អែកឡើងទៅដាក់ពាក្យធ្វើពលិសបណ្ដោយណែបងញ៉ាំខូចច្បាច់ទេទឹកច្រើនហ្នឹងណាញ៉ាំទៅចូលបងច្បាច់ហើយបងលើកទៀតបានអត់បានតាតែកុំច្បាច់ខ្លាំងពេកណាហើយមួយក៏អូនលួយមានអ្នកថ្មីទុកឲ្យបងអាយការីងរើយហើយរវៃហើយរវៃក៏អូនដាញ់ចិនដាញ់ធមេតាសុំផ្ដាំតែអូនស្រីស្រីបើអូនចង់បានប្តីយកប្តីប៉ែអឹមបើអូនមានចង់មានសខឹមយកប្តីបលីតែណាបើអូនស្រីស្រីចង់បានឡានជីហ៎ចង់បានផ្ទះវិឡាកុំភាពហ៊ឺហាចង់យកប្តីទៅហ៊ានណាទៅផ្សារផ្លិចផ្លិលីអូមែនផ្លិចមែនតែដល់ពេលនេះអារម្មណ៍មិនទៅអត់អារម្មណ៍មិនទៅអត់ដឹងទៀតអត់ដឹងលហើយអត់មានអារម្មណ៍មិនដឹងទៀតតែហៅពួកយកពាក់ចិត្តអេអត់មានបានអោបស្រីមែនណាបាទ 100% អត់អោបខ្ញុំមិនថោកទៀតខ្ញុំទៅអោបទេអញ្ចឹងហ៎បាទខ្ញុំសួរថាមានអោបស្រីអត់អត់មានអោបទេបើប្រាប់ឲ្យត្រង់រួចខ្លួនអោបអញមើលសម្រាប់អញរងថ្ងៃនឹងមិន
ញុំនិយាយតាមត្រង់មើលនិយាយមកអញខឹងទេបើសិនជាខ្ញុំអត់ស្គាល់បងឯងខ្ញុំថាបងឯងមនុស្សឆ្កួតទេនេះឯងមិនថាមនុស្សឆ្កួតហ៎